ស្ងាត់ស្ងាត់ពូម៉ៅបង្ហោះរថយន្តខ្លួនឯងកាលនៅក្មេងចំនួន4សន្លឹកអមជាមួយសារនឹករលឹកកូនប្រុសសំណប់ចិត្តថាជឿជាក់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនប្រកាសជាស្គាល់ច្បាស់ហើយលោកហ៊ីងសុផាញ់រិតហៅពូម៉ៅនោះដែលត្រូវជាអតីតស្វាមីរបស់លោកស្រីត្រីដាណាដែលទៅតែលែងលក្ខណាជាផ្លូវការកាលពីពេលកន្លងទៅហើយអ្នកទាំងពីរក៏កំពុងរស់នៅយ៉ាងមានក្តីសុខរៀងៗខ្លួនដែរដោយឡែកពូម៉ៅតែងតែដើរលេងលំ
ោយក្តីសប្បាយរីករាយណាស់ក្នុងនោះលោកក៏បានបង្ហោះពីជីវិតដ៏សាមញ្ញរបស់ខ្លួនជាញឹកញាប់មិនដាច់ដាច់ផងដែរតែមើលទៅពិតជាមានក្តីសុខណាស់ហើយកាលពីខែទី5ខែសីហាឆ្នាំ2022លោកបានបង្ហោះមុខម្ហូបអាហារថ្ងៃត្រង់3មុខទៀតពិតជាទំនោរនិងឆ្ងាញ់ខ្លាំងណាស់មានដូចជាពងទាចៀនស្ងោរស្ពៃក្តោបនិងឆាបន្លែជាមួយសាច់ជ្រូករួចភ្ជាប់ផ្សារខ្លីមួយថាជីវិតសាមញ្ញហូបម្ហូបសាមញ្ញត្រឹមមួយថ្ងៃ3ពេលអាចរស់បានលោកថែមទាំងប្រាប់យ៉ាងខ្លីថាបងប្អូនមួយចំនួនច្បាស់ជាចង់តាមដានជីវិតរបស់ខ្ញុំថាតើពូម៉ៅរាល់ថ្ងៃនឹងគាត់រស់យ៉ាងម៉េចដែរអញ្ចឹងថ្ងៃនេះខ្ញុំចង់បញ្ជាក់ថាពូម៉ៅរាល់ថ្ងៃគឺរស់នៅបានដោយមានអាហារដូចជាពងទាស្ងោរបបម៉ាក់ខ្ញុំដាំឲ្យជាមួយត្រីប្រៃត្រីអញ្ចឹងបានថាជីវិតរបស់ខ្ញុំរាល់ថ្ងៃគឺតែប៉ុណ្្នឹងបានមិនមានអីអស្ចារ្យនោះទេអញ្ចឹងបងប្អូនមួយចំនួនដែលគិតថាពីមុនខ្ញុំធ្លាប់តែហាយសូជីឡានទំនើបតែឥឡូវនេះពូម៉ៅតែប៉ុណ្្នឹងឯងហើយបានតែទឹកស៊ីអ៊ីវមួយទៀតទឹកស៊ីអ៊ីវនឹងម៉ែខ្ញុំទុកឲ្យថាកូនណាបានទឹកស៊ីអ៊ីវនឹងមួយគឺអែមណាស់បាយកកឆ្ងាញ់ណាស់កូនយ៉ាងណាមិញថ្មីនេះពូម៉ៅបានបង្ហោះរូបថតជាច្រើនសន្លឹកកាលខ្លួននៅក្មេងអមដោយសាររៀបរាប់យ៉ាងដូចថាអ្នកម៉ែបានរក្សារូបថតខ្ញុំគ្រប់វ័យគាត់ថាទុកឲ្យចៅគាត់មើលរូបប៉ាប៉ាកាលនៅក្មេងម្ដង